ដោយអាយដាមប៊ិនឈិនអបនាយករដ្ឋមន្ត្រីប្រចាំការនិងជាប្រធានអាជ្ញាធរជាតិដោះស្រាយទំនាស់ដីធ្លីសូមថ្លែងអំណរគុណដល់អាយដាមយុវចម្រើនរិទ្ធនិងលោកជំទាវដែលបានជួយឧបត្ថម្ភថវិកាដល់ទូកទាំងពីរចំនួន4លានរៀលអរគុណលោកវងវុធីឧបត្ថម្ភថវិកា30,000រៀលនិងសូមអរគុណដល់លោកអង្គញាលេងហួរនិងលោកជំទាវដែលបានឧបត្ថម្ភថវិកាដល់ទូកទាំងពីរចំនួន6លានរៀលសូមលោកអង្គញាអាយដាមលោកជំទាវជាសប្បុរសជនទទួលបាននូវពុទ្ធពរទាំង4ប្រការកំបីឃ្លៀងឃ្លាតឡើយពាក្យផ្លាកលេខ097ចំណែកឯខ្សែទឹកខាងក្រៅមានឈ្មោះថារតនកុមារមហាសែនជ័យរបស់ខេត្តកណ្ដាលពាក្យស្លាកលេខ143ចាឥឡូវនេះមកហួសកងពាន់ទី2ហើយនាងខ្ញុំសង្កេតឃើញថាខ្សែទឹកខាងក្រៅដែលមានឈ្មោះថារតនកុមារមហាសែនជ័យកំពុងតែដកខ្លួនបន្តិចម្ដងពីដៃគូប្រកួតរបស់ខ្លួនទៅហើយចាឯកសន្តានរបស់គាត់គឺពណ៌សមួកពណ៌សចុងច្រវាពណ៌សចាដកខ្លួនតែបន្តិចបន្តួចតែប៉ុណ្ណោះទេចាឥឡូវនេះគឺគាត់បានមកដល់ទីហើយនេះខ្ញុំជម្រាបជូនបានថារតនកុមារមហាសែនជ័យទទួលបានជ័យជំនះហើយនៅក្នុងថ្ងៃទី3ជើងទី1នេះនៅក្នុងឱកាសនេះដែរឯកឧត្តមជាចន្ទោទេសាភិបាលធនាគារជាតិនៃកម្ពុជានិងលោកជំទាវខៀវស៊ីណាបានឧបត្ថម្ភដល់ក្រុមកីឡាករទូកងទូកមួងចូលរួមប្រកួតក្នុងពិធីបុណ្យអុំទូកមានទូកឈ្មោះចន្ទធូសេះហោះមានគ្រឿងឧបភោគបរិភោគសរុបថវិកា4,319,000រៀលទូកឈ្មោះតាអោកដាច់ចូលសែនជ័យបារមីកំពង់ស្បូវសរុបថវិកា4,559,000រៀលទូកឈ្មោះច័ន្ទមនីកុកីសែនជ័យសរុបថវិកា8,418,000រៀលទូកឈ្មោះអេសានបូរីសំណាងសែនជ័យសរុបជាថវិកា3,899,000រៀលទូកឈ្មោះប្រាសាទសម្បូរសែនជ័យសរុបថវិកា3,899,000រៀលទូកឈ្មោះសារ៉ាវ័នតុនសាយហោះសែនជ័យសរុបថវិកា2,259,000រៀលនិងបានឧបត្ថម្ភដល់ការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជានៅថវិកាចំនួន2លានរៀលសូមជូនពរអាយដាមនិងលោកជំទាវសូមជួបប្រទះទៅនឹងព្រះពុទ្ធពរទាំង4ប្រការបន្តិចម្ដងហើយពេញមកត់រាជវត្តស្លាកែតចានេះខ្ញុំក៏មិនហ៊ានជម្រាបជូនបានដែរទុកពីគូនេះទុកជូនគណៈកម្មការដល់ទីទៀតហើយចា